នៅក្នុងវីដេអូនេះយើងនឹងពិនិត្យមើលអំពីរបៀបប្រើប្រាស់កម្មវិធីមួយដែលមានឈ្មោះថា PPK React ដែលកម្មវិធីនេះអាចត្រូវបានប្រើប្រាស់ដើម្បីបង្កើត 2D map ឬក៏យើងហៅថា Octo Photo ឬ Octo Mosaic ចេញពីរូបភាព drone ដែលយើងបានថតហើយដែលល្បឿននៃការ process របស់វាគឺលឿនជាងកម្មវិធី PPK Mapper ជាច្រើនដងដោយសារតែការ process របស់វាលឿនបែបនេះដូច្នេះ accuracy នៃ output ដែលយើងនឹងទទួលបានក៏មានការថយចុះបើសិនបើយើងប្រៀបធៀបជាមួយនឹងកម្មវិធី PPK Mapper ជាពិសេសនៅក្នុងតំបន់ដែលមានការផ្លាស់ប្ដូរសន្តានកម្ពស់ដីខ្លាំងនៅក្នុងឧទាហរណ៍នេះខ្ញុំនឹងប្រើប្រាស់ទិន្នន័យរូបភាព drone មួយដែលយើងបានថតដែលទំហំនៃតំបន់សិក្សាគឺ4គីឡូម៉ែត្រគុណនឹង500ម៉ែត្រហើយដែលនៅក្នុងនោះគឺយើងថតរូបភាពបានចំនួន1190សន្លឹកដោយបង្ហាញដល់នេះហើយដែលរូបភាពទាំងនេះត្រូវបានថតដោយ drone Phantom 4 Pro RTK ដែលយើងបានបង្ហោះនៅកម្ពស់180ម៉ែត្រដើម្បីបង្កើន output ដែលមាន resolution ប្រហែលជាមួយនឹង5សង់ទីម៉ែត្រដូច្នេះជាបន្តខ្ញុំនឹងបើកកម្មវិធី PPK Reactបន្តមកទៀតគឺយើងត្រូវចុចលើប៊ូតុង Add នេះរួចចុចលើប៊ូតុង Import Folder ដើម្បីធ្វើការ import រូបភាពដែលមាននៅក្នុង folder ដែលយើងនឹងកំណត់គឺនៅក្នុង Drive C Theme Folder Drone Project Drone Image ធ្វើការ select លើឈ្មោះរបស់វាហើយចុចលើប៊ូតុង Select Folder ពេលនោះវានឹងចាប់ផ្ដើមធ្វើការ import រូបភាពដែលមាននៅក្នុង folder នេះចូលមកក្នុងកម្មវិធី PPK Reactបន្ទាប់ពីវាបានធ្វើការ import រូបភាពរួចអ្នកទាំងអស់គ្នានឹងឃើញទីតាំងរបស់រូបភាពនៅលើទាំងនេះហើយមុននឹងចាប់ផ្ដើមធ្វើការ process រូបភាពនេះគឺយើងអាចធ្វើការ save ឈ្មោះ project របស់យើងសិនដែលយើងចុចលើប៊ូតុង edit ខាងលើនេះហើយខ្ញុំធ្វើការដាក់ឈ្មោះរបស់វាថា Octo Photo Map 4km គុណនឹង500ម៉ែត្រលើប៊ូតុង save ហើយបន្តមកទៀតគឺយើងត្រូវคลิกលើប៊ូតុង start processingបើសិនបើយើងទាំង processing may take a while នេះគឺយើងត្រូវចុចលើប៊ូតុង continue នេះហើយអ្នកទាំងនេះអាចធ្វើការមើលទៅលើម៉ោងនៃការចាប់ផ្ដើម process របស់យើងគឺនៅម៉ោង 5:04 នាទីហើយយើងធ្វើការពិនិត្យមើលនៅលើម៉ោងនេះម្ដងទៀតនៅពេលដែលវា process ចប់ដូចអ្នកនាងបានឃើញនៅលើផ្ទាំងនេះយើងឃើញថាវាបាន process ចប់នៅម៉ោង 5:14 នាទីដូច្នេះបានន័យថារូបភាពជាង 1000 សន្លឹកនេះគឺវាចំណាយពេលត្រឹមតែ10នាទីប៉ុណ្ណោះដើម្បីធ្វើការ process ឲ្យបានលទ្ធផលហើយបើសិនជាយើងធ្វើការ zoom មកកាន់រូបភាព Octo Photo Map របស់យើងនឹងឃើញថាគឺគុណភាពរបស់វាគឺអាចទទួលយកបានមានភាពច្បាស់ល្អនៅត្រង់ទីតាំងនេះក៏ដូចជានៅត្រង់ទីតាំងផ្ទះនេះគឺយើងឃើញថារូបភាពរបស់វាគឺអាចទទួលយកបាននៅក្នុងករណីនេះបន្ទាប់ពីវាបាន process ចប់ហើយយើងពិនិត្យមើលថាអាចទទួលយកបានហើយគឺយើងអាចធ្វើការ export file នេះចេញដើម្បីប្រើប្រាស់ជាមួយនឹងកម្មវិធី ArcGIS ឬក៏កម្មវិធី AutoCAD ដែលយើងចុចលើប៊ូតុង export នេះហើយចូលមកកាន់ layer geotiff select នៅលើ option visual ហើយចុចលើប៊ូតុង continue បន្តមកទៀតវានឹងចេញទាំង export setting នេះដែលនៅលើនេះវានឹងបង្ហាញទំហំ file ដែលយើងត្រូវ export នៅក្នុងករណីនេះគឺប្រហែលជា 2.4 GB សម្រាប់ image scale របស់យើង 100% ដូច្នេះខ្ញុំចុចលើប៊ូតុង export នេះហើយខ្ញុំធ្វើការ save វាទុកនៅក្នុង folder drone project នេះដោយ select លើឈ្មោះ folder ហើយចុចលើប៊ូតុង select ពេលនេះវាចាប់ផ្ដើមធ្វើការ export file នេះទៅជា file geotiffបន្ទាប់ពីវាបាន export រួចវានឹងធ្វើការ open folder ដែលមាន file ដែលយើងបាន export ហើយខ្ញុំធ្វើការ rename វាដាក់ឈ្មោះទៅតាមឈ្មោះ folder នេះហើយបន្តមកទៀតខ្ញុំធ្វើការឆែកលទ្ធផលរបស់យើងនៅក្នុងកម្មវិធី AMAP ដូច្នេះខ្ញុំនឹងដំណើរការកម្មវិធី AMAP បន្ទាប់ពី AMAP បានដំណើរការរួចហើយខ្ញុំនឹងបិទទាំង getting started នេះហើយខ្ញុំត្រឡប់មកកាន់ folder ដែលមានរូបភាពរបស់យើងវិញហើយខ្ញុំធ្វើការចាប់ទាញ geotiff file នេះដាក់ចូលមកក្នុង AMAP ពេលនោះវានឹងសួរថាតើយើងចង់បង្កើត pyramid file ឬក៏អត់នៅក្នុងករណីនេះយើងត្រូវចុចលើប៊ូតុង yes
បន្ទាប់ពីអាប់បានធ្វើការបង្កើត pyramid file រួចហើយវានឹងធ្វើការ add GeoTIFF file របស់យើងចូលមកក្នុងផែនទីនេះបន្តទៀតយើងអាចធ្វើការពិនិត្យមើលទៅលើ property របស់ layer នេះដែលយើងធ្វើការ right click លើវាហើយជ្រើសយក property ចំណុចទី1ដែលយើងអាចធ្វើការពិនិត្យមើលគឺយើងត្រូវចូលមកកាន់ source tab នេះហើយអ្នកនរនឹងឃើញថា resolution នៃរូបភាព octo photo របស់យើងនេះគឺប្រហែលជា5 cm គឺ 0.05 m ហើយចំណែកឯប្រព័ន្ធយាមការរបស់វាគឺមានឈ្មោះថា WGS 1184 UTM Zone 48N ឃើញថាត្រឹមត្រូវដូចអ្វីដែលយើងចង់បានហើយបន្តទៀតគឺយើងអាចចូលមកកាន់ symbology thích នៅលើ alpha band ហើយជ្រើសយក band ទី4ហើយចុចលើប៊ូតុង apply ដើម្បីធ្វើការបិទទាំង background ខ្មៅនេះហើយបន្តទៀតគឺយើងអាចចុចលើប៊ូតុង OK បន្តទៀតគឺយើងអាចធ្វើការពិនិត្យមើលទៅលើទិន្នន័យ octo photo ដែលយើងបានបង្កើតចេញពីកម្មវិធី PPK React នេះឧទាហរណ៍នៅក្នុងតំបន់នេះយើងឃើញថាមានរូបភាពច្បាស់ល្អហើយចំណែកស្រែរបស់យើងនេះក៏ឃើញថាត្រឹមត្រូវដែរបន្តទៀតខ្ញុំធ្វើការ zoom មកកាន់តំបន់ដែលមានផ្ទះនេះយើងឃើញថាផ្ទះរបស់យើងគឺអាចទទួលយកបានដែរហើយចុងក្រោយខ្ញុំធ្វើការពិនិត្យមើលនៅលើចុងទិន្នន័យខាងក្រោមនេះដែលជាប្រភេទដីចម្ការគឺយើងឃើញថាអាចទទួលយកបានដូចគ្នា